បាទ បាទគឺថាថ្ងៃហ្នឹងមានចែក free អីចឹងមក ចាចែក free បងហើយជួយចែកលុយ free ដែរចា ចូលចិត្តរបស់ ចាំឲ្យលុយពីខ្ញុំមកជួយជួយ អឺចូលចិត្តរបស់ free free មកខ្ញុំ review ឲ្យខ្ញុំស្គាល់ពីគាត់បានមិនដែរ បាទបាទជួយ review វិញទេបងបាទ មាន មៀត ទេជីវពះអីផឹកច្រើនអីអូហ្នឹង បាទ បាទហើយចាំគេថាចេះនេះផឹកច្រើន ក៏ច្រើនដូចខ្ញុំអីបាទ នេះម៉ាសាពេលយើងផឹកស្វឹងហើយយើង បាទ អត់ស្រួលខ្លួនឯងហ្មង លំដាយើងញ៉ាំអានេះដែរណា បាទ អស់ប៉ុណ្ណេះមានប៉ុណ្ណេះខ្ញុំអត់ តែ ដែរ បើយើងអត់ស្រួលខ្លួនឯងនេះបញ្ជូនល្មមនេះបញ្ជូនព្រឹកនេះយើងដាក់ទៅស្វាង បាទដាក់ស្វាសិតតែគ្រឿងស្វាទាំងអស់ទេដែរអានេះប្រេងស្លឹកគ្រៃសម្រាប់ម៉ាសាមានម្លិះអត់ ចា មានប្រេងម្លិះអត់ ប្រេងម្លិះអត់ អត់មានទេបង អត់មានទេ ចាខ្ញុំមានតែស្លឹកគ្រៃ ចង់មកប្រេងម្លិះម្ដង អូអានេះយកមកពីក្នុងកលែនហ្នឹងមែន ចាបង តែជឿអត់មាន អូតែអត់មានណា អូចឹងណា អានេះមានមួយជូលល្មមជូលល្មម វាតែធ្វើអី អស់ម៉ានអូន តែតែបងភ្លក់តែបងភ្លក់សាក់ជាតិ ស យើងញ៉ាំទៅមួយបងតែបង នោះគេខ្មៅ ហើយ អឺ លើជាតិស្ករអីពីបងញ៉ាំទៅមាន ម៉ាកម្រិតតែនៅទីណាទេ ទិញដល់ទិញអត់លុយមិនដែរ